បន្ទាយសាធារណការអំពាវនាវឲ្យពលរដ្ឋផ្ញើរូបថតផ្លូវខូចខាតដើម្បីឲ្យក្រុមការងារចុះជួសជុលអូនេះគឺជាការអំពាវនាវរបស់ខាងក្រសួងសាធារណការណាបាទពិតជាល្អមែននៅពេលដែលជួនកាលលោកមិនបាននៅតាមប្រូឬក៏នៅកន្លែងណាមួយគឺមិនបានចុះគ្រប់ជ្រុងជ្រោយទេលោកសេចក្ដីតាបាទបាទអញ្ចឹងមានតែប្រជាពលរដ្ឋជើងនេះហើយដែលជួយផ្ដល់ព័ត៌មានទៅដល់ក្រសួងដើម្បីធ្វើការជួសជុលជូនទៅដល់បងប្អូនជើងរដ្ឋបាលរាជធានីភ្នំពេញបានធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមសហការប្រាប់ផ្ដល់ព័ត៌មានទីតាំងផ្លូវចុងហុកដែលបងប្អូនបានឃើញនិងដោយភ្ជាប់ជាមួយនៅរូបភាពបញ្ជាក់នៅទីតាំងភូមិសាស្ត្រក៏ដូចជាផ្លូវសង្កាត់ខណ្ឌឲ្យបានច្បាស់លាស់ផងដែរដើម្បីឲ្យក្រុមការងារងាយស្រួលដោះស្រាយជួសជុលជូនទៅដល់ប្រជាពលរដ្ឋយើងគណៈដែលយុវជនក៏ដូចជាយុទ្ធនាការនានាការជួសជុលចង្ហុកក៏លុកសំបុកមើលជាដើមនោះតាមដងផ្លូវសាធារណៈបាននឹងកំពុងតែផ្ដើមជាការធ្វើការជាប្រចាំហើយចំណែកឯលោកសំពិសិដ្ឋប្រធានមគីសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានប្រាប់ឲ្យដឹងផងដែរថាយុទ្ធនាការជួសជុលកង្ហុកក្រលីកក្រលុកសំបុកមាន់នេះតាមដងផ្លូវសាធារណៈគឺចាប់ផ្ដើមហើយដូចជាសកម្មភាពជួសជុលផ្លូវសំបុកមាន់នៅតាមផ្លូវ502ផ្លូវលេខ271ផ្លូវ273ចុះទៅម្ដុំទួសង្កែហើយលោកសំពិសិដ្ឋបានបន្ថែមទៀតឲ្យដឹងផងដែរថាយោងតាមការណែនាំរបស់លោកឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញកន្លងមកនេះការជួសជុលផ្លូវសំបុកមាន់ទាំងអស់នេះក៏ដូចជាក្នុងខណ្ឌចំនួន4ក្នុងបាទរាជធានីភ្នំពេញគឺមានខណ្ឌចំការមនខណ្ឌ7មករាខណ្ឌទួលគោកនិងខណ្ឌដូនពេញគឺគិតមកដល់ពេលនេះគឺសម្រាប់បាន 90% មកហើយនៅសេសសល់កង្ហុកបន្តិចបន្តួចតែប៉ុណ្ណោះដែលយើងកំពុងតែធ្វើការជួសជុលចំនួន6ក្រុមនិងមានក្រុមអ៊ុតកៅស៊ូថ្នល់ចំនួន23ខ្សែក៏កំពុងតែធ្វើការចាប់ផ្ដើមចំណែកឯខណ្ឌជាក្រុងដែលមានខាងបច្ចេកទេសជួសជុលផ្លូវបេតុងមួយក្រុមហើយយើងនឹងបង្កើនឲ្យដល់រហូតដល់4ក្រុមនៅឆាប់ឆាប់ខាងមុខនេះតែម្ដងលោកប្រធានមន្ត្រីរូបនេះបានបញ្ជាក់ឲ្យដឹងផងដែរថាកាលពីថ្ងៃទី21ខែធ្នូឆ្នាំ2018យើងបានធ្វើការជួសជុលនឹងអ៊ុតកៅស៊ូផ្លូវលេខ138ផ្លូវ2000សំទោសផ្លូវ204ផ្លូវ306ផ្លូវ400កុដផ្លូវ1800ផ្លូវជាតិលេខ5ផ្លូវជាតិលេខ6ផ្លូវបេតុងអង្គតមិញនិងវត្តភ្នំជួសជុលអ៊ុតកៅស៊ូលេខ204នៅក្នុងខណ្ឌទួលគោកដូចឆ្នាំក្នុងនាមរដ្ឋបាលរាជធានីភ្នំពេញលោកសូមឲ្យបងប្អូនប្រជាពលរដ្ឋមេត្តាជួយផ្ដល់ព័ត៌មានទីតាំងផ្លូវកង្ហុកដែលបងប្អូនបានឃើញហើយដោយភ្ជាប់ជាមួយនៅរូបភាពបញ្ជាក់នៅទីតាំងភូមិសាស្ត្រផ្លូវសង្កាត់ខណ្ឌឲ្យបានច្បាស់លាស់ដើម្បីឲ្យក្រុមការងារងាយស្រួលនៅក្នុងការដោះស្រាយជូនទៅដល់បងប្អូនបាទនេះគឺជាព័ត៌មានគួរឲ្យសប្បាយចិត្តលោកសិជាតាបាទបាទដោយសារតែលោកមានការបានលាយឲ្យបងប្អូនប្រជាពលរដ្ឋជើងជួយជម្រាបអំពីព័ត៌មាននៅពេលដែលមានផ្លូវពិបាកអាចិបងប្អូនខ្លះគាត់ល្អឬក៏ផ្លូវខ្លះគាត់កលុកខ្លាំងពេកហ្នឹងចាប់ដើមឧទាហរណ៍ថាខូចថ្ងៃហ្នឹងតែពេលស្អែកឡើងយើងធ្វើមិនទាន់ស្រាប់ស្អែកឡើងក៏ជីកទៅធ្លាក់អាចធ្លាក់កង់ម៉ូតូបានដែរបាទនេះគឺជាបញ្ហាមួយដូច្នេះហើយបានជាលោកអំពីពលរដ្ឋឲ្យបងប្រជាពលរដ្ឋយើងមេត្តាជួយផ្ដល់ដំណឹងទៅដល់ក្រសួងសាធារណការបាទបាទនេះគឺជាការយកចិត្តទុកដាក់មួយថ្មីហើយនៅក្នុងអាណត្តិទី6នេះរបស់សាលារាជធានីភ្នំពេញហើយដែលមានលោកសំពិសិដ្ឋជាប្រធានទីនោះអញ្ចឹងបញ្ហាដែលសំណូមពរសូមឲ្យប្រជាពលរដ្ឋចូលរួមក្នុងការផ្ដល់នៅរូបភាពបាទដែលផ្លូវទាំងអស់នោះខូចខាតបាទសូមអញ្ជើញបង្ហោះរូបភាពចូលទៅក្នុងផេករបស់សាលារាជធានីភ្នំពេញទៅឬក៏ផេករបស់មន្ទីរសាធារណការរាជធានីភ្នំពេញគាត់នឹងបានទទួលព័ត៌មានទាំងអស់នោះហើយគាត់នឹងផ្ដល់ក្រុមការងារចុះទៅជួសជុលបាទប៉ុន្តែសំខាន់គឺសូមឲ្យដាក់ទីតាំងឲ្យបានច្បាស់លាស់ផ្លូវលេខប្រមាណនៅសង្កាត់អី
crom ấy bạn bạn nếu plei ná sưu crom ca nghĩa cho từ chú ở bàn toàn về với liền bạn ní cứ chỉ ca vô cho tất đạm muối crom pi sầm đại để chú bàn minh ca đây bật tô hay đầm lục sam bị sắt bật thành tuổi đây bạn thả sông oi mưa plei bạn cùng vẽ tại các bạn có coi nơi lừa chuẩn bị bạn đang hay anh chăng ní cứ chia một nạn phim môi đã luộc xăm bị sắt có đôi chia áp bị bao đi nhiều bên do cho tất đạo chui đò và chia vào đó để phơi ca chui chui phơi sầm bọc mòn rồi còn chẳng hộp xây xây nơi không đi nhiều bên và chân và chia vào đó thì tiếng đọc bị khăn và meta ta chỉ tới đọc phơi ná để miên ca khôi khát rồi còn lưu ọt cầm rô rồi còn sai phương đặt đau ấy nâng rồi còn đám chư prong đu lấy nó cứ đặt chút quan miết tận ở ban đôi khi bạn chẳng đam bay ở trong ca nghe mình đi xa thì là ca miền ca nghe phơi phong cùng quay là bảo vệ và ở quân sản đại quan miền đi bị chia bớt ở sato giang khang đại miền chậm đặt ca giúp chật đặt phù